ជោគជ័យមិនមែនកើតមានឡើងដោយគ្មានការប្រឹងប្រែងការតស៊ូការជំនះគ្រប់ឧបសគ្គនិងគ្មានការលះបង់នោះឡើយ តើយើងត្រូវធ្វើអ្វីខ្លះដើម្បីទទួលជោគជ័យក្នុងជីវិត រដូវរីករាយគឺជាកម្មវិធីថ្មីមួយទៀតរបស់ស្ថានីយ៍ទូរទស្សន៍ហង្សមាស HATV ដែលបានបង្ហាញពីបទពិសោធន៍ការប្រឹងប្រែងការតស៊ូព្រមទាំងគន្លឹះជាយុទ្ធសាស្ត្រដែលជំរុញឲ្យសិល្បករសិល្បករនីនិងអ្នកជំនាញទាំងឡាយទទួលបានភាពជោគជ័យនៅក្នុងជីវិត លោកអ្នកនឹងមានអារម្មណ៍ប្លែកជាមួយឆាកដ៏អស្ចារ្យដែលត្រូវបានរៀបចំនៅក្នុងស្ទូឌីយោទៅតាមរដូវនីមួយៗ។ កាន់តែពិសេសលោកអ្នកនឹងបានទស្សនាសើចចុកពោះជាមួយនឹងឈុតឆាកកំប្លែងបង្កប់ដោយអត្ថន័យអប់រំដែលសម្ដែងជូនដោយក្រុមកំប្លែងដ៏ល្បីនៅក្នុងព្រះរាជាណាចក្រកម្ពុជា រដូវរីករាយផ្សាយបន្តជូនទស្សនាពីស្ទូឌីយោទូរទស្សន៍ហង្សមាស HDTV នៅថ្ងៃសុក្រទី13កក្កដាវេលាម៉ោង5រហូតដល់ម៉ោង7យប់ចូលរួមទស្សនាដោយសេរីនៅក្នុងស្ទូឌីយោម៉ាស៊ីនត្រជាក់ រដូវរីករាយឧបត្ថម្ភធំដោយស្រាបៀរកម្ពុជា ស្រាបៀរជាតិមោទនភាពជាតិ ហត្ថាកសិករកាន់តែទុកចិត្តកាន់តែចម្រើន។